Happy birthday. Ah, ako chat. Bye. Ba, ako sa to. ខ្ញុំមិនខ្ញុំហ្មងកូនវាតាទី1បាទសបងកូនកូនបើអត់ទាន់មានគូប្រម៉ូតប្រម៉ូតក្នុងវីដេអូជម្រាបសួរបងប្អូនទាំងអស់គ្នាបាទនេះគឺជាសកម្មភាពខ្លះៗនៅក្នុងកម្មវិធីសំណេះសំណាលនិងវិសាភោជនាហារសាមគ្គីមហាគ្រួសារសហគ្រាសធុនតូចមធ្យមនិងសិប្បកម្មកម្ពុជានៅក្នុងឱកាសអបអរទិវាជាតិសហគ្រាសធុនមីក្រូតូចនិងមធ្យមក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចង់ចង់ដឹងថាតើមានទិដ្ឋភាពអ្វីខ្លះបាននៅក្នុងកម្មវិធីនេះខ្ញុំសង្ខេបជូនដល់បងប្អូនអរគុណសូមរីករាយទស្សនាដៃគូជំនាញហ្នឹងនេះអ្នក support ខ្ញុំបងបងអ្នកកំដរនេះសិនអ្នកកំដរណាកំពូលតន្ត្រីកនៅស្រុកខ្មែរតែមានសកលពូលតន្ត្រីកនេះគឺតែមកលសក់ឯងនឹងមានទ្រង់គ្រឿងទៀតណាទីទៀតបងចឹងនៅក្នុងកម្មវិធីនេះផងដែរបន្ទាប់ពីសន្និកថាសំណេះសំណាលពីសម្ដេចអធិបតីរួចមកបាទក៏មានការបំពាក់គ្រឿងអេសរិយយសបាទជូនទៅដល់ឯកឧត្តមលោកជំទាវអ្នកអង្ញាដែលបានបំពេញស្នាដៃមួយចំនួននៅក្នុងសហគ្រាសធុនតូចមធ្យម
ាទក៏ដូចជាសិប្បកម្មនៅកម្ពុជារបស់យើងបាទអញ្ចឹងនៅក្នុងនោះផងដែរសម្រាប់ការបំពាក់នេះគឺជាការបំពាក់គ្រឿងអេសរិយយសបាទគឺជាតុបការលោកស្រីលឹមគួយអ៊ីលោកលឹមជាហួតលោកចំទាវអង្គាមកទឹកព្រះស្រីលោកតាំងគង់ស្រីអង្គាជុំសុជាតាលោកចំទាវឈុនណារីកញ្ញាបើគាត់កាន់ដៃលោកតារាចាន់គូសអបអសាទរអបអសាទរចូលស្អាតចូលស្អាតតាអបអសាទរគេថាអូមកឡើងខ្ញុំហ៎មកមិនខ្ញុំម៉េចកូនវសាទី1បាទសុបងកូនបើអត់ទាន់មានគូប្រម៉ូតប្រម៉ូតក្នុងវីដេអូអូគូអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាជួបគ្នានៅវីដេអូក្រោយៗជាបន្តទៀតជម្រាបលា